សួស្តីប្រិយមិត្តទាំងអស់គ្នាខ្ញុំភិរមចត្រាថ្ងៃនេះខ្ញុំមានប្រធានបទថ្មីមួយដែលចង់និយាយអំពីការចាប់ដើមជំនួយដំបូងពីព្រោះខ្ញុំមើលឃើញថាក្នុងការបបិសរខ្ញុំយើងចាប់ដើមជំនួយដំបូងយើងពិតជាមានការបារម្ភជាច្រើនពិតជាមានរឿងអវិជ្ជមានជាច្រើនចូលមកពិតជាមានឧបសគ្គជាច្រើនចូលមកហើយនៅពេលដែលចំណុចនេះចាប់ដើមជំនួយដំបូងខ្ញុំឃើញថាអ្នកខ្លះក៏បានឆ្លងកាត់នៅការឆ្លងកាត់ឧបសគ្គទាំងអស់ហ្នឹងរួចធ្វើឲ្យខ្លួនឯងជួបរឿងបរាជ័យជាច្រើនហើយនេះខ្ញុំនឹងចែករំលែកពីប្រធានបទដ៏សំខាន់មួយគឺការចាប់ដើមជំនួយដំបូងហើយនឹងការ stay motivationលើកទឹកចិត្តខ្លួនឯងដើម្បីជំរុញឲ្យឆ្លងកាត់ឧបសគ្គបានជាច្រើនបាទប៉ុន្តែមុននឹងចាប់ដើមចែករំលែកប្រធានបទដ៏សំខាន់នេះខ្ញុំចង់ឲ្យបងប្អូនអរជួយការ Subscribe នៅ Channel របស់ខ្ញុំភិរមចត្រានៅខាងក្រោមនេះដើម្បីទទួលបាននូវចំណេះដឹងនិងជំនាញថ្មីថ្មីទាក់ទងនឹងអាជីវកម្មនិងជីវិតចំណុចទី1នេះគឺយើងរកឲ្យឃើញមូលហេតុដើម្បីបានយើងចាប់ដើមជំនួយនេះពីព្រោះនៅពេលដែលយើងអត់បានមានមូលហេតុច្បាស់លាស់មូលហេតុគឺជាការជំរុញយើងទៅមកកម្រិតទៀតមនុស្សច្រើនគឺកង្វះខាតមូលហេតុនៅពេលដែលយើងចង់បញ្ឈប់ឬក៏យើងចាប់ដើមមានបញ្ហាបាក់ទឹកចិត្តយើងចាប់ដើមជួបនៅរឿងឧបសគ្គជាច្រើនចូលមកកើតសំណួរសួរអីដែរហេតុអីបានយើងចាប់ដើមធ្វើជំនួយនោះតែជំនួយនោះកើតឡើងតាមមូលហេតុអីខ្លះដែលយើងបង្កើតឲ្យមានជំនួយនោះនៅពេលដែលបងប្អូនរកមូលហេតុឃើញវាជាកម្លាំងជំរុញយើងឧបមាមូលហេតុដែលយើងចង់កើតជំនួយនោះដោយសារយើងចង់បានប្រាក់ចំណូលដោយសារយើងចង់ឲ្យអ្នកទាំងអស់គ្នាមើលថាយើងជាមនុស្សអស្ចារ្យយើងអាចធ្វើបានយើងធ្វើសកម្មភាពបាននៅពេលដែលយើងរកឃើញមូលហេតុទាំងអស់នោះហើយធ្វើឲ្យយើងមានកម្លាំងកំហែងក្នុងការជំរុញខ្លួនឯងទៅមកកម្រិតទៀតមិនងាយបាក់ទឹកចិត្តបើសិនមកយើងកង្វះខាតមូលហេតុមូលហេតុអាចធ្វើយើងកាន់តែរឹងមាំជាងមុនឧទាហរណ៍ថាបើសិនបើយើងមានមូលហេតុមួយច្បាស់លាស់ថាខ្ញុំត្រូវតែធ្វើដាច់ខាតខ្ញុំត្រូវតែធ្វើខ្ញុំត្រូវតែធ្វើដើម្បីភាពជោគជ័យរបស់ខ្ញុំខ្ញុំត្រូវធ្វើដើម្បីបង្ហាញពិភពលោកខ្ញុំបង្ហាញគ្រួសារខ្ញុំបង្ហាញមនុស្សជំនាញខ្លួនខ្ញុំបង្ហាញអ្នកដែលមើលងាយខ្ញុំថាខ្ញុំអាចធ្វើបានចំណុចទី2គឺយើងធ្វើការ visualize សម័យមើលលក្ខណៈចុងបញ្ចប់នៃជំនួយរបស់យើងឬក៏ភាសាមួយទៀតថា beginning the end of mind អូខេឬក៏រឿងមួយទៀតយើងនិយាយថា beginning the end of mind មានថាបញ្ចប់នៅចុងបញ្ចប់នៃគំនិតនេះច្រើនចាប់ដើមធ្វើចំនួនគាត់ធ្វើសិនណាចាំគិតទៀតធ្វើសិនណាចាំគិតទៀតប៉ុន្តែដោយឡែកបើសិនមកយើងចង់លើកយកខ្លួនឯងតើចំនួនដែលយើងដើរនេះលទ្ធផលចុងក្រោយបានអីខ្ញុំតែងតែឲ្យគំនិតទៅអ្នកដែលគាត់ចាប់ដើមចំនួនគាត់មើលឃើញលទ្ធផលចុងក្រោយវិញជាមើលធ្វើឲ្យចាំគិតទៀតពីព្រោះធ្វើឲ្យចាំគិតទៀតធ្វើយើងទាល់ច្រកធ្វើយើងធ្វើសកម្មភាពអត់ដឹងយើងទៅណាប៉ុន្តែបើសិនយើងចាប់ដើមដល់ចុងបញ្ចប់នៃចំនួនរបស់យើង beginning the end of mind ចាប់ដើមដល់ចុងបញ្ចប់នៃចំនួនរបស់យើងតើចំនួនរបស់យើងចុងបញ្ចប់យើងនឹងខ្លាចជាអ្នកណាយើងទៅជាស្អីវាជារឿងមួយសំខាន់ដូចយើងនិពន្ធរឿងចឹងបើសិនមកយើងជាអ្នកនិពន្ធយើងចង់ឲ្យតួយើងជាអ្នកសម្ដែងហើយយើងចង់ឲ្យតួម្នាក់នេះចង់បញ្ចប់ទៅជាស្អីនៅពេលយើងចង់បញ្ចប់ឲ្យគាត់ទៅជាអ្នកខ្លាំងអ្នកក្លាហានអ្នកមានប្រជាគុណខ្លាំងបកកែផ្សេងផ្សេងអញ្ចឹងយើងអាចរៀបចំសាច់រឿងឲ្យស៊ីទៅតាមលទ្ធផលនៃចុងបញ្ចប់ប៉ុន្តែយើងមិនអាចនិពន្ធរឿងបានទេបើសិនយើងអត់ដឹងថាចុងបញ្ចប់មានរឿងអីកើតឡើងអញ្ចឹងកន្លែងនេះគឺយើងមើលឲ្យឃើញចុងបញ្ចប់នៃចំនួនរបស់យើងតែចំនួននេះអាចជួយមនុស្សបានច្រើនទេអាចធ្វើឲ្យយើងមានអ្វីទទួលបានអ្វីដែលយើងចង់បានទេអាចធ្វើឲ្យយើងចាប់ដើមដំណើរការទៅមុខអាចធ្វើឲ្យយើងមានកម្លាំងការជំរុញអាចធ្វើឲ្យមនុស្សទាំងអស់សាទរយើងទេវាជារឿងមួយសំខាន់ចំណុចមួយទៀតចំណុចទី3ធ្វើការសម្បោសម័យសមាធិជារៀងរាល់ថ្ងៃធ្វើអារម្មណ៍ឲ្យស្ងប់នៅពេលដែលយើងជួបឧបសគ្គខ្ញុំជឿជាក់ថាពេលយើងជួបឧបសគ្គចំនួនទូចជួបឧបសគ្គទូចចំនួនកាន់តែធំឧបសគ្គកាន់តែធំរាល់ពេលដែលយើងជួបឧបសគ្គទូចធំទៅធំទៅហើយបងប្អូនកុំរំពឹងថាយើងនឹងលែងជួបឧបសគ្គយើងនឹងជួបឧបសគ្គកាន់តែធំជាងមុនពីព្រោះការធ្វើចំនួនដូចជាការលេងហ្គេមនៅពេលដែលយើងលេងហ្គេមដំបូង level តិចៗយើងលេងហ្គេម level តិចយើងអាចជួបឧបសគ្គទូចទូចប៉ុន្តែនៅពេលដែលយើងលេងហ្គេម level ធំយើងច្បាស់ជួបឧបសគ្គធំហើយបើសិនមកយើងចង់ជោគជ័យកាន់តែធំយើងត្រូវឆ្លងកាត់ឧបសគ្គកាន់តែធំអញ្ចឹងយើងត្រូវធ្វើការមួយថ្ងៃយើងត្រូវការចំណាយពេលវេលាក្នុងការធ្វើការសម្អោសម័យសមាធិខ្លួនឯងត្រឡប់មកមើលមកខ្លួនឯងវិញថាតើយើងបានធ្វើសកម្មភាពអីដែលត្រូវតើសកម្មភាពណាខ្លះដែលជំរុញចម្រៅគោលដៅរបស់យើងតើសកម្មភាពណាខ្លះដែលអត់បានការអញ្ចឹងមានតែចំណាយពេលវេលាជាមួយខ្លួនឯងចំណុចទី3នោះគឺសំខាន់ចំណាយពេលវេលាជាមួយខ្លួនឯងតើយើងធ្វើអីខ្លះដែលទទួលបានលទ្ធផលខ្ពស់ធ្វើអីខ្លះដែលមិនទទួលបានលទ្ធផលធ្វើអីខ្លះដែលជាកត្តាជំរុញឲ្យយើងកាន់តែខិតជិតដល់គោលដៅហើយធ្វើសកម្មភាពអីខ្លះដែលយើងអត់សូវបានអត់បានការដែលយើងខាតពេលវេលាតើសកម្មភាពខ្លះជាទ្របសកម្មភាពខ្លះជាបំណងបាទហើយចំណុចទី4ចំណុចទី4គឺ
ព្យាយាមឲ្យរង្វាន់ខ្លួនឯងនៅពេលដែលយើងធ្វើអ្វីដែលទទួលបានលទ្ធផលល្អមនុស្សជាច្រើនពេលយើងធ្វើខុសស្ដីឲ្យខ្លួនឯងអូកើតទេល្ងងណាស់មិនបានធ្វើកិច្ចការងារល្ងងទេប៉ុន្តែពេលដែលយើងធ្វើត្រូវដែរឲ្យរង្វាន់ខ្លួនឯងទេចឹងកន្លែងនេះចំណុចនេះគឺជាការលើកទឹកចិត្តខ្លួនឯងព្រោះយើងក៏ត្រូវការលើកចិត្តខ្លួនឯងដែរនៅពេលដែលយើងឲ្យរង្វាន់ខ្លួនឯងយើងចាប់ដើមឲ្យរង្វាន់ខ្លួនឯងយើងធ្វើការឲ្យរង្វាន់ខ្លួនឯងថាពេលដែលយើងចាប់ដើមធ្វើសកម្មភាពអីទៅយើងឲ្យរង្វាន់ខ្លួនឯងជាពិសេសនៅពេលដែលបងប្អូនធ្វើការឲ្យជោគជ័យណាមួយត្រូវជា celebrate ខ្លួនឯងជោគជ័យនឹងគម្រោងណាមួយដែលយើងធ្វើទៅបានជោគជ័យគម្រោងណាមួយទូចតែធំដែរ celebrate ខ្លួនឯងអាចទិញអីឲ្យរង្វាន់ឯងអាចឲ្យដល់ខ្លួនឯងទៅមើលកុនអានសភៅទិញសភៅខ្លួនឯងឬទិញរបស់ខ្លួនឯងស្រឡាញ់ស្បែកជើងឬក៏នាឡិកាណាមួយឬក៏របស់ណាមួយដែលយើងស្រឡាញ់ពីព្រោះខ្លួនយើងកាលណាយើងព្យាយាមឲ្យរង្វាន់ខ្លួនឯងធ្វើយើងកាន់តែមានកម្លាំងប្រឹងពីខាងក្នុងទៅខាងក្រៅទៀតបាទអាចចំណុចនៃការឲ្យរង្វាន់ខ្លួនឯងគឺជាចំណុចសំខាន់មួយយើងឃើញថាអ្នកជោគជ័យវិញទូចគេ celebrate ខ្លួនឯងឲ្យតម្លៃកោតសរសើរខ្លួនឯងនៅពេលខ្លួនឯងធ្វើតសកម្មភាពណាមួយត្រឹមត្រូវនៅពេលខ្លួនឯងធ្វើទទួលបានលទ្ធផលតែងតែកោតសរសើរខ្លួនឯងឯអ្នកមិនទទួលបានជោគជ័យក្នុងជីវិតតែងតែបង្អាក់ខ្លួនឯងមិនដែលមើលឃើញគុណតម្លៃពីខ្លួនឯងដែលឯងខ្លួនឯងធ្វើបានភាពល្អប្រសើរតែងតែបង្អាក់ខ្លួនឯងខ្ញុំមិនកើតទេខ្ញុំងងណាស់ខ្ញុំចាញ់បោកគេហើយខ្ញុំងងណាស់ខ្ញុំធ្វើអានេះខ្ញុំចាញ់គេមែនទេប៉ុន្តែដែរឲ្យតម្លៃនៅអ្វីដែលយើងធ្វើជោគជ័យអញ្ចឹងកន្លែងចំណុចចុងក្រោយនេះគឺរៀនឲ្យរង្វាន់ខ្លួនឯងចាប់ដើមចំនួនដំបូងឲ្យយើងធ្វើអីក៏ដោយបានជោគជ័យទៅយើងឲ្យរង្វាន់ខ្លួនឯងទៅតាមលទ្ធភាពដែលយើងអាចឲ្យបានសន្យាខ្លួនឯងថាអូខេប្រឹងធ្វើពេលណាជោគជ័យយើងនឹងបានរង្វាន់នេះមួយអាចទូរស័ព្ទថ្មីអូខេអាចនាឡិកាអាចជាសម្ភារៈណាមួយដែលយើងប្រើប្រាស់ឬក៏អាចការងារយើងអាចសម្រេចការងារធំឲ្យរង្វាន់ធំទៅមកកាន់ខ្លួនឯងធ្វើឲ្យយើងកាន់តែប្រឹងប្រែងបន្តទៀតបាទចំណុចទាំង4ដែលខ្ញុំបានចែករំលែកនេះគឺតកតងនឹងចំនួនដំបូងដែលខ្ញុំមកបានឆ្លងកាត់ហើយខ្ញុំឃើញថាបងប្អូនជាច្រើនឆ្លងបានឆ្លងកាត់ដូចគ្នាដែលគាត់កង្វះខាតចំណុចទាំង4នេះនៅពេលដែលយើង stay motivationដែលប្រល់កម្លាំងចិត្តខ្លួនឯងលើកចិត្តខ្លួនឯងយើងកាន់តែមានកម្លាំងជំរុញតទៀតហើយខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយជំរុញដល់បងប្អូនដែលទើបចាប់ដើមចំនួនដំបូងឬបងប្អូនដែលធ្វើចំនួនហើយមានការបាក់ទឹកចិត្តអាចយកវីដេអូទាំងអស់នេះយកមកមើលនៅកលឹះណាមួយដែលអាចធ្វើជំរុញខ្លួនឯងបោះមកជំនាញបានទៅមុខទៀតបាទអរគុណខ្ញុំព្រមចិត្តរាសូមអរគុណបងប្អូនដែលទស្សនានៅឆានែលរបស់ខ្ញុំហើយកុំភ្លេច Subscribe នៅឆានែលរបស់ខ្ញុំនៅខាងក្រោមដើម្បីទទួលបានព័ត៌មានចំណេះដឹងថ្មីៗដែលនឹងចែករំលែកបន្តទៀតនេះអរគុណបាទសូមជម្រាបលា